ចង់សួរតិចបងប្អូនទាំងអស់គ្នានៅក្នុងសង្គមនេះនេះខ្ញុំនិយាយចំហេតុផលមួយហើយនិយាយចំតែមនុស្សប្រុសមួយចំនួនដែលរស់នៅអត់ស្គាល់ខ្លួនឯងជាអ្នកណាបងប្អូនណាអឺបើសិនជាប៉ះពាល់សូមមេត្តាអភ័យទោសតែបើសិនជាប៉ះហើយចេះកែនោះគឺជារឿងមួយដ៏ល្អចាខ្ញុំចង់សួរបន្តិចមានអ្នកទាំងអស់គ្នាដូចខ្ញុំអត់ស្ត្រីមេម៉ាយដូចគ្នាយើងរាល់ថ្ងៃនេះធ្វើបទថាវ័យខ្ញុំខ្លាលេងស៊ីកពើចាណាមែនប៉ុន្តែមិនខ្វះមនុស្សប្រុសឆាតមកសាតបងប្អូនហើយមិនត្រឹមតែប៉ុណ្្នឹងទេបើប្រុសពោះម៉ាយមធ្យមឯងុំអាមានប្រពន្ធមានកូនណាថតនៅជាមួយប្រពន្ធកូនហើយទីបញ្ចប់មកភូតកុហកយើងថាអត់មានប្រពន្ធកូនទេប្រពន្ធស្លាប់និរាសប្រាត់ប្រាស់ឡែងគ្នាអីក៏យ៉ាងនងម៉េះដើម្បីតែអារម្មណ៍សប្បាយមួយផ្លេតមួយភ្លើនយកបដាសាប្រពន្ធកូនមកដាក់ឲ្យស្លាប់ផងឲ្យព្រាត់គ្នាផងមិនក៏មានឲ្យតែគេបាននិយាយជាមួយខ្លួនបងប្អូនមនុស្សប្រុសមួយចំនួនណាអាត្មានិយមណាតែដូចខ្ញុំថាអត់បើកូនក្មេងហ្នឹងវាបំពុលសង្គមក្មេងស្ទាវ7 8 10វាបំពុលសង្គមវាមិនអីទេភាសាឲ្យគ្នាវាឈាមរាវចុះពួកអស់លោកនេះ50 60 70ហើយនេះនៅបំពុលសង្គមមិនទៀតត្រូវចាំមកពីមានពួកអស់លោកដែលរស់ដោយមិនស្គាល់ខ្លួនឯងជាអ្នកណាធ្វើឲ្យសង្គមជាតិយើងនឹងវិម័យរិទ្ធច្រើនដល់អត់ដោយសារពួកអស់លោកមិនចេះស្កប់ស្កល់នឹងអ្វីដែលខ្លួនមានវ័យនេះគឺជាវ័យជួយស្ថាបនាប្រទេសជាតិជាវ័យចែកម្លែកនៅអ្វីដែលល្អវ័យបដៅកូនចៅកុំឲ្យដើរផ្លូវខុសផ្លូវផ្លូវនៅក្នុងសង្គមមួយនេះយើងបានឆ្លងកាត់វាហេតុអីបានវ័យនេះមិនស្ថាបនាប្រទេសជាតិស្ថាបនាគ្រួសារបែរជាវ័យនេះជាវ័យបំផ្លាញគ្រួសារវ័យបំផ្លាញជាតិទៅវិញបងប្អូនខ្ញុំនិយាយប៉ះតែបរោះណាដែលមួយដែលរស់បរោះដែលរស់មិនស្គាល់ខ្លួនឯងអូយខ្លាចចាស់បងប្អូនក្នុងសង្គមមួយនេះទាំងអស់គ្នាចូលភ្ញាក់រលឹកឡើងមនុស្សដែលធ្លាប់ធ្វើខុសរឿងអស់ទៅនេះខ្ញុំជឿថានិយាយទៅមានអ្នកអស់ទាំងនោះលឺតែខ្ញុំសូមដាស់តឿនឲ្យអ្នកទាំងអស់គ្នាភ្លឺកុំល្ងីល្ងើពកផ្ញើចឹងទៀតមិនមែនថាខ្លួនឯងរឹតចាស់ហើយរឹតតែធ្វើឲ្យរឿងមួយដែលចាស់ហើយផ្ដាំចាស់មែនទេណាផ្ដាំហិតចាស់ហើយត្រូវថែរក្សាភាពចាស់ឲ្យងាប់យកសេចក្តីល្អទុកឲ្យប្រពន្ធកូនងាយគោរពមិនមែនចាស់ហើយធ្វើរឿងអាក្រក់ឲ្យក្នុងសង្គមគ្រួសារឲ្យប្រពន្ធកូនគេខ្ពើមគេស្អប់ទេត្រូវយល់តែនេះណាយល់ចាថ្ងៃនេះចង់និយាយមួយបងប្អូនចង់និយាយមួយបងប្អូនទាំងអស់គ្នាស្រីស្រីគ្នាយើងណាចូលស្ដាប់តិចបើតនេចូលស្ដាប់តិចកុំឲ្យវឹកវរទៅទឹកស្ងួតនៅក្នុងសង្គមមួយនេះខ្ញុំឃើញច្រើនណាស់ទៀតណាចាចង់ប្រាប់ថាមនុស្សស្រីមនុស្សស្រីយើងដែលមានប្តីហើយសូមកុំលេងឆាតជាមួយប្រុសឈ្មោលអីឲ្យសោះបងប្អូនណាកុំលេងឆាតជាមួយដើម្បីអីដើម្បីថែរក្សាគ្រួសារយើងឲ្យមានសុភមង្គលសុខដុមរមនារុងរឿងចាតែបងប្អូនលេងបងប្អូនដឹងមិនអីពាក្យបច្ច័យបញ្ចោរបស់ប្រុសព្រានតែងតែសរសើរយើងគ្រប់គ្នាចាអាហ្នឹងតើគេលេងគេលេងបងប្អូនអាកើតលទ្ធផលលេងគ្រប់យ៉ាងកើតចេញពីការលេងទាំងអស់អញ្ចឹងបងប្អូនប្រយ័ត្នថាហ្នឹងបន្តិចចាទីមួយបើបងប្អូនប្រងលេងបងប្អូននឹងមានឈ្មោះជាមនុស្សស្រីដែលមានប្តីហើយឆាតលេងជាមួយប្រុសមិនប្របីគេឈ្មោះទី2បងប្អូននឹងមានចំនួននៅក្នុងសង្គមគ្រួសារវឹកវរហើយដោយសារភ្លេងប្រច័នលិចកើតទី3បងប្អូននៅយូរទៅគឺនឹងមានការឆ្លោះទាស់ទែងគ្នានឹងមានដូចថាមានអ្នកគេចាំយកយើងអញ្ចឹងបងប្អូននឹងបែកបាក់ពីគ្រួសារធ្វើឲ្យសង្គមជាតិមួយនេះបង្កើនភាពមេម៉ាយរត់តែច្រើនចាបងប្អូនមេម៉ាយរត់តែច្រើនហើយឥឡូវកុំសូវមេម៉ាយពេកហេតុផលអីល្មមល្មមចេះអធិស្ឋានគ្នាដោយសារអីអត្រានៃការភាពបរោះពោះម៉ាយហើយនិងស្ត្រីពោះម៉ាយមេម៉ាយអញ្ចឹងស្ត្រីលើសបរោះច្រើនបងប្អូនណាស្ត្រីលើសច្រើនហេតុផលអីទី1ទី2គ្រាន់តែវរៈកងតតយើងក៏ច្រើនណាបងប្អូនណាព្រោះថាវ័យពួកគាត់នៅនៅអាចត្រូវយកគ្រួសារបានអញ្ចឹងពួកគាត់ក៏មេម៉ាយច្រើនអញ្ចឹងបរោះភាគច្រើនអាយុខ្លីជាងស្ត្រីអញ្ចឹងក៏អាចស្លាប់ចោលច្រើនដែរណាបងប្អូនណាអញ្ចឹងល្មមៗយើងចេះអត់អធិស្ឋានគ្នានៅក្នុងសង្គមគ្រួសារនេះហើយបើអាចសនំពោបានសូមឲ្យដាក់រូបថតដែរបងប្អូនណាហើយម្នាក់មានដៃគូក៏អញ្ចឹងដែរអាសាផុសទៅផុសប្តីប្រពន្ធផុសប្តីប្រពន្ធឲ្យស្វីតស្វីតឲ្យផ្អែមផ្អែមទៅកុំឲ្យអ្នកគេតនេតទេចេះឃើញម្នាក់ម្នាក់ឯងគេចេះឆាតញ៉ែបងប្អូនអញ្ចឹងដាក់ profile ណាបងប្អូនណាដាក់ profile ទាំងប្តីទាំងប្រពន្ធទាំងប្តីនិងប្រពន្ធទៅហើយបើមនុស្សស្រីណាឃើញគេមានប្តីប្រពន្ធហើយដាក់ហើយនៅតែកេះគៀវចូលលេងទៀតបងប្អូនត្រូវលេង account មួយពីរអ្នកប្តីប្រពន្ធ account Facebook ក៏ដោយ TikTok ក៏ដោយលេងរួមជាមួយគ្នាបងប្អូនកុំឲ្យពួកគាត់ឆ្លៀតឱកាសបានមិនថាប្តីយើងមិនថាខាងគេរត់មកឯនេះត្រូវជាការការពារទាំងអស់គ្នាដល់បងប្អូនណាជួយស្ថាបនាគ្នាឡើងទាំងនេះកុំឲ្យមានវឹកវរនៅក្នុងសង្គមយើងព្រោះថាពូជសាសន៍របស់យើងជាតិសាសន៍របស់យើងមានវប្បធម៌មានប្រពៃណីមានក្រមសីលធម៌ល្អអញ្ចឹងមានអរិយធម៌រុងរឿងមួយនេះសូមកុំឲ្យខូចបងប្អូនណាកុំឲ្យខូចសាវដានខ្មែរខ្មែរយើងកាន់ប្រពៃណីល្អណាបងប្អូនពីមុនដឹងអីពាក្យស្លោកមួយនិយាយថាបើសៀមចាប់សុខចិត្តស្លាប់ខ្លួនបារាំងចាប់ក៏ស្លាប់ខ្លួនបងប្អូនឃើញទេ អាណានិគមបារាំងដាក់មកលើខ្មែរបងប្អូនឃើញទេតែយើងមានកូនកាត់បារាំងអត់ចំនួនហ្នឹងអត់មានទេបងប្អូនព្រោះថាខ្លួនប្រានជាស្ត្រីខ្មែរថ្លៃថ្នូរណាស់អត់ទេបងប្អូនអានេះតាមខ្ញុំដឹងណាទេណាហ្នឹងហើយជូនពរសំណាងល្អរួមគ្នាថែរក្សាប្រពៃណីយើងឲ្យកុំកើណាបងប្អូនអរគុណណាសុខចម្រើន។